រៀលម៉ាត្រីតរកឃើញអ្នកស្នងដំណែងរបស់កាស៊ីមេរ៉ូហើយអ្នកຈັດការទូទៅក្រុមរៀលម៉ាត្រីតលោកកលូអេនសេលទីបានបានបង្ហាញការជឿជាក់ថាតារាឆ្នើមរបស់ក្រុមពីររូបគឺកំពុងតែមានការងាករបស់ពួកគេបានយ៉ាងល្អហើយក៏កំពុងតែបំពេញដំណែងពីវិរៈបរិ hears របស់ក្លឹបគឺកីឡាករកាស៊ីមេរ៉ូផងដែរជាក៉ប៉ើតកាស៊ីមេរ៉ូបានធ្វើការសម្រេចចិត្តដ៏គួរឲ្យភ្ញាក់ផ្អើលមួយនៅក្នុងការចាកចេញពីក្លឹបរៀលម៉ាត្រីតដើម្បីផ្ទេតទៅចូលរួមជាមួយនឹងក្រុម Manchester United ចំនួនវិញបន្ទាប់ពីបានចំណាយពេលអស់9ឆ្នាំនៅក្នុងទឹកដី យ៉ាងណាក៏ដោយការចចជនេះមានមតិជាច្រើនបានបញ្បង្ហាញថាក្លឹប ريال ម៉ា дри តអាចនឹងចោះអន្តុយជឹងមុនទៅពេលដែលគ្មានវត្តមានរបស់កាស៊ីមេរ៉ូក៏ប៉ុន្តែត្រួយសាឡាគិតថាកីឡាករអេឌូអាឌូកាមាវីងានឹងជាអមនីសសង់តែអាចបំពេញដំណែងមួយនេះបានយ៉ាងល្អឬពីនេះទៅទៀតគ្រូបង្វឹកលោកកូឡូអេនសេឡេទីបាននិយាយថាកាមាវីងាត្រូវបានល្អខ្លាំងណាស់ហើយជួយអមនីក៏ដូចគ្នាផងដែរពួកគេបានចូលលេងមកជំនួសដំណែងរបស់កាស៊ីមេរ៉ូបានយ៉ាងល្អហើយខ្ញុំជឿជាក់ថាពួកគេគឺជាអនាគតរបស់ក្រុម ريال ម៉ា дри ត ក្រុមទៅឃីឆែលស៊ីត្រូវបានគិរីការមកថកកំពុងខិតជិតនៅក្នុងការយកប្រមទៅលើការបន្តកង់ត្រាថ្មីបានបន្ថែមទៀតជុនដឺអកសៃបំរើឆ្នាំរបស់ខ្លួនមួយរូបដើម្បីធានាដល់កីសម្រាប់ការស្ណៈនៅរយៈពេលពេញមួយជាស្ដែងកីឡាករម្នាក់នោះគឺខ្សែបម្រើអង្គលូកង់តេថ្នាក់ដែលកីឡាករសញ្ជាតិបានរ៉ាងរូបនេះបានអវត្តមានពីក្រុមចាប់តាំងពីចុងសប្តាហ៍ទី2នៃរដូវកាលនេះមកដោយសារតែបញ្ហារបួសសរសៃពួរហើយទៅតែវាការបានជួយជិញ្ងឹងរំពឹងវិលមកជួយក្លឹបវិញនៅក្នុងពេលឆាប់ៗខាងមុខយ៉ាងណាមិញគ្រូបង្វឹកលោក Graham Potter បានទទូចថាលោកនឹង មិនប្រញាប់ប្រញាល់នៅក្នុងការដាក់កង់ទេអោយលេងទាំងប្រថុយប្រថាននោះឡើយដោយនឹងផ្ដាល់ពេលវេលាគេបានបន្ថែមទៀតបន្ទាប់ពីទទួលស្គាល់ថាកីឡាករបាល់ទាត់វ័យ31ឆ្នាំរូបនេះគឺនៅតែជាកីឡាករដ៏សំខាន់បំផុតសម្រាប់ក្រុមជុំវិញមូលហេតុនេះហើយទើបប្របាកាចង់ក្រោយមួយពីដេសានបានបញ្ជាក់ថាក្លឹប Chelsea ក៏ពុំតែមានចេតនានៅក្នុងការចរចាជាមួយនឹងកង់ដើម្បីពិភាក្សាទៅលើក ontract ថ្មីបានបន្ថែមទៀតរហូតដល់ឆ្នាំ2025បូករួមជាមួយនឹងជំរឿនៅក្នុងការបន្តបន្ថែមរយៈពេល12ខែជាបន្តទៀតដែរ ការជួបតតាំងជាមួយនឹងលីអនែលមេស៊ីគឺការតង្ងាយស្រួលជាងគ្រីស្ទ ியான ូរណាល់ដូ ដារាសញ្ជាតិអាល្លឺម៉ង់ថូម៉ាស់មូលើបាននិយាយថាការប្រកួតតទល់ជាមួយនឹងលីអានែលម៉េស៊ីគឺមានភាពងៃស្រួលមិនមែនដូចជាការប្រកួតជាមួយនឹងគ្រីស្ទ ியான ូរ៉ូណាល់ដូនោះទេថូម៉ាស់មូលើបានទទួលនាទីយ៉ាងសំខាន់សម្រាប់ក្រុមបាយ៉ុនមេនិចនៅក្នុងការទម្លៀកលីអានែលម៉េស៊ីក្នុងក្រុម PSG ចាញ់ពីការប្រកួតក្របខ័ណ្ឌឆ ampions <imitation> league វគ្គ16ក្រុមចង្កល់ក្នុងລະດັບកាលនេះហើយខ្សែប្រយុទ្ធសញ្ជាតិអាល្លឺម៉ង់រូបនេះក៏បានទទួលស្គាល់ថាការប្រកួតតទល់ជាមួយនឹងលីអានែលម៉េស៊ីគឺមិនសូវជាបង្កបញ្ហាចរន្តសម្រាប់ក្រុមប ថាទលជាមួយនឹងលីអនែលម៉េស៊ីអ្វីៗតាំងតេដំណើរការល្អនៅក្រុមកម្ចាត់បាយនីយេអំពីលទ្ធផលនៅកម្រិតក្លឹបគ្រីស្ទ ியான ូរណាល់ដូគឺជាបញ្ហារបស់យើងនៅពេលដែលគាត់លេងនៅក្នុងក្រុមរៀលម៉ាត្រីតរាជឆ្នាំជួមមុខរបស់ក្រុមបាយជុនមីនិចខាងលើក៏បានរៀបរាប់បន្តទៀតថាក៏ប៉ុន្តែខ្ញុំមានការគោរពយ៉ាងខ្លាំងចំពោះការបង្ហាញតម្រង់លេងដ៏ល្អរបស់គាត់នៅក្នុងព្រឹត្តិការណ៍ World Cup របស់លីអនែលម៉េស៊ីការបង្ហាញខ្លួនរបស់ម៉េស៊ីនៅក្នុងព្រឹត្តិការណ៍ World Cup គឺអច្ឆរាខាងຫນ້າគាត់បានដឹកនាំក្រុមទាំងមូលវាមិនងាយស្រួល វាវិបាកនៅក្នុងការទទួលបានក្រុមដែលមានតលយភាពខាងຫນ້າទូម៉ាស់មូលើគឺពិតជានិយាយមិនខុសនោះទេគ្រីស្ទ iano រូណាល់ដូគឺជាការកំរាមកំហែងដល់ធម្មបំផុតរបស់ក្រុមបាយុនមនិចអំឡុងពេលដែលនៅក្រុមរៀលម៉ាត្រីតម៉ាស៊ីនរកគ្រាប់បាល់គ្រីស្ទ iano រូណាល់ដូបានជួបជាមួយនឹងក្រុមបាយុនមនិចចំនួន8ដងនៅក្នុងរយៈពេល4រដូវកាលផ្សេងគ្នាឲ្យបានសិតបញ្ចូលទី9គ្រាប់ក្នុងអាស៊ីបានម្ដងបាយុនមនិចមិនដែលទទួលបានលទ្ធផលល្អនោះទេឲ្យតែជួបជាមួយនឹងគ្រីស្ទ iano រូណាល់ដូក្នុងដើលគេលេងទល់ជាមួយនឹង ទទួលបានលទ្ធផលល្អទៀងការលេងនៅក្លឹប PSG នឹងក្រុមបាស្អេឡូណាស្របពេលដែលបរាជ័យធ្ងន់ធ្ងររបស់មេស៊ីគឺបយុនមេណេជបានបំផាក់នៅក្នុងលទ្ធផល8ទល់នឹង0ទៅលើក្រុមបាស្អេឡូណា ជំរឿជិតបារាំងម្នាក់ធ្លាប់សម្ញេរីរេត្រីកេងជាមួយមួយយុប50000ដុល្លារតារាគុនជ្រូក Nathalie Atrénie របស់ OnlyFans បានអះអាងថានាងគឺបានចរចាការបដិជូនជាច្រើនលើកជាច្រើនសាពីសមាជិកក្រុមជំរឿជិតបារាំងម្នាក់ដែលបានបដិជូនឲ្យនាងនៅទឹកប្រាក់ប្រមាណជា50000អឺរ៉ូដើម្បីកេងជាមួយគ្នាមួយយុប Nathalie ដែលមានវ័យ50ឆ្នាំនិងជាម្ដាយដែលមានកូនពីរបានបញ្ជាក់ថាមានកីឡាករបាល់ទាត់ម្នាក់បានសម្ញេរីកេងជាមួយជាច្រើនដងក៏ប៉ុន្តែត្រូវបានបដិសេធគ្រប់ពេលតារាសិល្បៈចំណាស់រូបនេះគឺមិនបានបញ្ចេញឈ្មោះកីឡាករបាល់ទាត់ ដែលបានសំនាងគេនោះទេថាជានូណាគ្រាន់តែទម្លាយថាគឺជាកីឡាករបាល់ទាត់ចម្រុះជាតិបារាំងនៅក្នុងប័ណ្ណសម្ភារជាមួយនឹងទស្សនវិ adai បារាំង Public Data Research Nathalie បាននិយាយថាគាត់បានផ្តល់ឲ្យខ្ញុំនៅទឹកប្រាក់ចំនួន90000អឺរ៉ូដើម្បីចំណាយពេលមួយយប់ជាមួយនឹងខ្ញុំគាត់បានស្នើសុំជាច្រើនដងក៏ប៉ុន្តែខ្ញុំបានបដិសេធគាត់រហូតគាត់គឺជាកីឡាករនៅក្នុងក្រុមចម្រុះជាតិបារាំងខ្ញុំបានភ្ញាក់ផ្អើលជាខ្លាំងវាគឺជារឿងអាម៉ាស់ខាងណាព្រោះខ្ញុំនឹងកេងជាមួយគាត់ប្រសិនបើគាត់មិនបានផ្តល់ជូនលុយឲ្យខ្ញុំនោះទេ Nathalie បើទោះបី អស់ឆ្នាំក៏ដោយក៏ប៉ុន្តែតារាសស្រីរូបនេះនៅតែអាចបញ្ចេញមុនស្នើទាកទេញបុរៈគ្នាគ្នាចង់រួមរស់ជាមួយនឹងនាងគូជំរាបផងថា Only Fan គឺជាមេតកាអ៊ីនធឺណិតដ៏ល្បីល្បាញមួយហើយ website មួយនេះត្រូវបានប្រព្រឹត្តជាចំបងដោយន័យរោគស៊ីផ្លូវភេទដែលផលិតរូបអះអភិសដោយអ្នកចង់ទស្សនានៅក្នុង website មួយនេះត្រូវបងប្រាក់ជាខែទៅអាចចូលមើល website នេះបាន ក្លឹបអង់គ្លេសពីរចង់បានរ៉ាហ្វីញ៉ាក្លឹបនេះមានបុនបាសេឡូណាបានកំណត់តម្លៃខ្លួនរបស់រ៉ាហ្វីញ៉ារហូតដល់ទៅ150លានអឺរ៉ូខណៈដែលមានក្លឹបនៅក្នុងប្រទេសអង់គ្លេសចំនួន2អន្តុងចង់បានរូបគេក្លឹបដែលសម្បុរធនធានឆែលស៊ីនិងញូកាសលយូណៃតេតនៅតែរិះសាក៏ចាប់អារម្មណ៍ចិត្តខ្លាំងទៅលើកីឡាករសញ្ជាតិប្រេស៊ីលរ៉ាហ្វីញ៉ាបន្តពីរបូតកីឡាកររូបនេះទៅកាន់ក្រុមបាសេឡូណាកាលពីកម្រិតក្តៅកន្លងទៅការរីកការពីល្វីសមេគីសិនរបស់អាសាព័ត៌មានឌីយ៉ារីយ៉ូស្ព័តក្លឹបយកនៅក្នុងប្រទេសអេស្ប៉ាញបានដឹងថាដោយសារតែបញ្ហាហេរិន ធុបបាសានឹងត្រូវប្រមូលប្រាក់ប្រមាណជា150លានអឺរ៉ូដើម្បីទិញយកកីឡាករថ្មីថ្មីចូលនៅក្នុងរបដិក្ដៅឆ្នាំក្រោយហើយសង្កេមថារ៉ាហ្វីញ៉ានឹងក្លាយជាកីឡាករម្នាក់ដែលអាចនឹងរုပ်ប្រាក់បានច្រើនសម្រាប់ពួកគេគណៈដែលបាសេឡូណាបានចោទហាត់លីខាលឿរ៉ាហ្វីញ៉ាពីក្លឹបនៅក្នុងប្រទេសអង់គ្លេសលីតយូណៃតេតកាលពីឆ្នាំ2022នៅក្នុងតម្លៃត្រឹមតែ50លានបោនតៃប៉ុណោះមួយវិញទៀតក្រុមនៅក្នុងតំបន់កាតាឡានបានដឹងថាកីឡាករវ័យក្មេងសម្ជីតប្រេស៊ីលរូបនេះទទួលបានចំណាប់អារម្មណ៍ចេ ក៏ដែរមានពេលលេងតិចទួចក្រុមកណ្ដឹងនាមរបស់លោកសាវីហានដេសរ៉ាហ្វីញ៉ាបន្តពីចាប់ផ្ដើមមិនសូវបានល្អជាមួយនឹងក្លឹបថ្មីបានទទួលបានការຕົកចិត្តពីស្មណៈគ្រូបង្គឹកបណ្ដាបណ្ដាឲ្យនៅក្នុងពេលនេះតើបានធ្វើឲ្យរូបគេនៅតែចង់បន្តអាជីពនៅក្នុងទឹកដីខេមនូជៀបន្តទៀតគួរឲ្យដឹងផងថាមកទល់ពេលនេះកីឡាករវ័យ26ឆ្នាំរូបនេះសុទ្ធបញ្ចុលទីបាន9គ្រាប់អាស៊ី9ដងពីការបង្ហាញខ្លួន37ប្រកួតដោយនៅក្នុងនោះចាប់ផ្ដើមនៅក្នុងជម្រើសដំបូងបានត្រឹមតែ2 កសល ইউনাইটেড អាចជាជម្រើសដ៏ល្អបំផុតសម្រាប់រ៉ាហ្វីញ៉ាប្រូរូបគេចង់លេងនៅក្នុងទឹកដីអង់គ្លេសនេះពេលកន្លងមក ជើងចាស់ចង់ឃើញស្ពឺបន្តិញលោកកង់តេចោលជេមីការាកើបានប្រាប់ទៅឲ្យក្លឹបស្ពឺបន្តិញលោកអានតូនីញូកង់តេចេញពីដំណែងចោលទៅក្រោយពីបារោសញ្ជិតអ៊ីតាលីរូបនេះបាននិយាយទីគូនកីឡាករនឹងក្លឹបរបស់ខ្លួនដឹកនាំស្ទើរតែរល់ការប្រគួតទាំងហើយបន្ទាប់ពីលេខស្មើជាមួយនឹងក្រុមស៊ិនតាននៅក្នុងលទ្ធផល3ស្មើលោកកង់តេបានដាក់ការស្ដីបន្ទោសទៅលើកីឡាកររបស់ខ្លួនឯងទៀតហើយលោកបានអះអាងថាកីឡាកររបស់ក្រុមស្ពឺបច្ចុប្បន្នគឺលេងមិនចង់ឈ្នះមិនមានកំហឹងគ្មានកំពុងຈັດនៅក្នុងខ្លួននោះទេដូច្នេះហើយទៅបានជាលទ្ធផលក្រុមទាំងមូលមិនសូវបានល្អ ហើយក៏ពិបាកនៅក្នុងការប្រជែងពានរង្វាន់តន្ត្រីទៀតដែរខណៈដែលនេះគឺមិនមែនជាលើកទី1នោះទេដែរអ្នកចាត់ការទិដ្ឋទៅសញ្ជាតិអ៊ីតាលីរូបនេះនិយាយបន្តទៅលើកីឡាករខ្លួនឯងក្រោយពីឃើញសំដីអ្នកចាត់ការទិដ្ឋនិយាយដដលដដលបែបនេះទៅបានជាលោកការកើនិយាយថាកងទេមានចេតនាឲ្យក្លាប់ mon khna me that thana mot spur ban deing ke chain spur ku tae samraich chat ta tam bamnong ke hai ning ku tae ban deing phleam phleam tam dang ko nigei tha spur keu man ban chniep pi rawon che yu nah mok hai noh keu che rieng tram trau ke paantai nea man ku nigei ri kon klap khluon aing kompong tae dak nom baeb nih nu lai AC Milan baak sala balton nea knong prateh Vietnam nea ri trai thai sai ti 18 khai minee sala AC Milan Academy បានរៀបចំសន្និសីទសាស្ត្រព័ត៌មានដើម្បីប្រកាសបើកដំណើរការមជ្ឈមណ្ឌលបាល់ទាត់សហគមន៍នៅក្នុងទីក្រុងហាណូយនៃប្រទេសវៀតណាមសាលា AC Milan Academy Hanoi បានចាប់ផ្ដើមដំណើរការនៅក្នុងឆ្នាំ2019ក៏ប៉ុន្តែទើបតែប្រកាសបើកដំណើរការជាផ្លូវការបន្ទាប់ពីរយៈពេល3ឆ្នាំនៃការរងផលប៉ះពាល់ដោយសារតែការីកដាលនៃជំងឺ COVID-19 អញ្ជើញចូលរួមព្រឹត្តិការណ៍នេះមានឯកឧត្តមរដ្ឋទូតអ៊ីតាលីប្រចាំប្រទេសវៀតណាមលោកអន្តូនីញ៉ូអាឡេសាន់ត្រូឋានដឹកនាំរបស់ក្រុម AC Milan Academy នៅក្នុងទីក្រុងហាណូយនឹងកីឡាករចំណែកឯនៅក្នុងព្រឹត្តិការណ៍នេះផងដែរប្រធានគម្រោងនៃ AC Milan International Academy System លោក J.N. Macrossozzi បាននិយាយថាការតំរងទិសនៃសាលាបាល់ទាត់នៅក្នុងប្រទេសវៀតណាមគឺដូចដើម្បីនំយកចំណេះដឹងពីកីឡាករបាល់ទាត់អាជីពនិងបណ្ដោះបណ្ដាលសសានុសារតាមវិធីសាស្ត្ររបស់ក្រុម AC Milan ហាឡង់បានបន្តរកបានក្របាល់ហេត្រិកទៀតហើយខ្សែប្រយុទ្ធ Erling Haaland ពិតជាកំពុងឡើងជើងខ្លាំងមែនទែនដោយរកបាន3គ្រាប់បន្ថែមទៀតនៅក្នុងការប្រកួតយកឈ្នះទៅលើក្រុម Burnley 6-0នៅក្នុងពានរង្វាន់ FA Cup ការប្រកួតនេះផងដែរគេសង្កេតឃើញថាក្រុម Manchester City បានដអាសំពីទៅលើក្រុម Burnley ខ្លាំងមែនទែនជាក់ស្តែងក្រុមរបស់លោក Pep Guardiola បានប្រើប្រាស់កីឡាករពេញជើងទាំងអស់នៅក្នុងការប្រកួតនេះហើយក៏ឃើញថាលទ្ធផលល្អខ្លាំងមែនទែន Haaland ដែលរកបាន5គ្រាប់ទល់ជាមួយក្រុម RB Leipzig នៃពានរង្វាន់ UEFA Champions League កន្លងទៅបានបន្តធ្វើ បានល្អបន្តទៀតដោយក្រុមក្របាល់បានបីគ្រាប់បន្ថែមទៀតឲ្យក្រុម Manchester City ខណៈដែលបីគ្រាប់ដតីទៀតរកបានដោយកីឡាករ Julian Alvarez ចំនួនពីរគ្រាប់និង Palmer មួយគ្រាប់មកទល់ពេលនេះត្រឹមរដូវកាលដំបូង Haaland ធ្វើបាន Hat-trick បានរហូតដល់ទៅ6ដងទៅហើយជាមួយនឹងការធ្វើបានល្អរកគ្រាប់បាល់បានច្រើនៗនៅក្នុងមួយប្រកួតនេះផងដែរអ្នកគំត្រូលំពឹងថាកីឡាករបាល់ទាត់វិញ22ឆ្នាំរូបនេះនឹងកាន់តែឡើងមួយកម្រិតទៀតហើយនឹងអាចរកបានរហូតដល់ទៅ60គ្រាប់នៅក្នុងរដូវកាលនេះប្រួរការប្រកួតរបស់ក្រុម Manchester City នៅសល់រហូតដល់ទៅ18ប្រកួត Good and now រូដេហាស៉ាសាតើបដារ៉ាមនីមិនអាចទៅកានរៀលម៉ាត្រីតក្លាប់ព្រីមម៉ាត្រីតត្រូវបាននិយាយកម្មថាកំពុងតែមានបំណងចង់លើកចេញខ្សែប្រយុទ្ធស្លាបអេដិនហាស៉ាតដើម្បីអាចធ្វើឲ្យពួកគេសល់កន្លែងទំនេរនៅក្នុងការផ្ទៃយកដារ៉ាឆ្នាំមួយរូបមកកានក្លាប់វិញនៅក្នុងទីផ្សារដដកីឡាករនេះដល់ក டை ខាងមុខជាសេចក្តីនៃកីឡាករដែលក្លាប់ព្រីមម៉ាត្រីតចង់នាំយកមកកានក្រុមវិញនោះគឺខ្សែប្រយុទ្ធប្រាហ៊ីមឌៀសបន្ទាប់ពីកីឡាករវិញ23ឆ្នាំរូបនេះត្រូវបានគេរំពឹងទុក lan ខ្ចីជើងតែទោះបីជាយ៉ាងណាក៏ដោយកាវលត្រឡប់មកកាន់ក្លឹបរបស់ប្រាហ៊ឹមឌៀសក៏ប៉ុន្តែប្រជុំមុខទៅនឹងរឿងដោះពិបាកមួយជាពិសេសនៅពេលដែលក្លឹប ريال ម៉ាត្រីតចាំបាច់ត្រូវធ្វើឲ្យមានគន្លែងទំនេនៅក្នុងក្រុមរបស់ពួកគេជាមិនខានហើយមិនត្រឹមតែប៉ុណ្ណោះបើជាងទៅតាមការចុះផ្សាយពី football transfer បានបង្ហាញយ៉ាងដឹងថាហាសាដអាចនឹងធ្វើការរៀបចំចំពោះកាវលត្រឡប់មកវិញរបស់ប្រាហ៊ឹមឌៀសនៅក្នុងកម្រិតកាល់ក្រោយដោយសារតែគេហាក់បីដូចជាគ្មានបំណងចង់ដែលចេញពីក្លឹបយក្នៃប្រទេសអេស្ប៉ាញនៅពេលដែលក ontract បច្ចុប្បន្នរបស់ខ្លួនត្រូវបានបញ្ចប់ត្រឹមឆ្នាំ20 1.24ដុល្លារលឺពីនេះតទៅទៀតបទបាជាហាសានកំពុងតែមានរដូវកាលដ៏លំដាប់ក្រុមកាត់ដឹងនាមរបស់លោកកាឡូអេនសេឡេទីក៏ដោយក៏ប៉ុន្តែការលក់គេចេញអាចនឹងខ្ល้ายជារឿងដ៏ស្មុកស្មាញមួយខណៈដែលបច្ចុប្បន្នគេកំពុងតែអាចរកបានប្រាក់ចំនួនរហូតដល់ទៅ20លានអឺរ៉ូឯណោះនៅក្នុងមួយឆ្នាំ